ាសូមជម្រាបសួរដល់បងប្អូនដែលជាអតិថិជនរបស់លេថាវ៉ាសិនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតែងតែចូលចិត្តតាមដានជាមួយនឹងវីដេអូ online ពីខាងផេកលេថាវ៉ាសិនចា៎គឺដោយតែបងប្អូនចង់បាននៅអ្វីដែលនេះខ្ញុំតែងតឡៃហ្នឹងបងប្អូនក៏បានថាពេលណាដែលមានឃើញខ្លងចូលមកចា៎ឲ្យធ្វើការ live បង្ហាញឥឡូវហ្នឹងគឺនេះខ្ញុំនឹងធ្វើការ live បង្ហាញអំពីប្រភេទប្រាលីជាមួយនឹងប្រភេទ underwear ចា៎អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងប្រភេទអាវបិទទ្រូងក៏ដូចជាប្រភេទអាវunderwear ផ្សេងផ្សេងគាត់អាចធ្វើការតាមដានជាមួយនឹងវីដេអូ live របស់នេះខ្ញុំបានចា៎ឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងប្រភេទចា៎ជាលក្ខណៈបិទទ្រូងចា៎ដៃចូលមកអូនេះនេះអឺកាកាចា៎ចាំតិចសិនជួយហៅអានេះឲ្យបងតិចចាប្រភេទម៉ូតអាវបិទទ្រូងដែលនេះខ្ញុំកំពុងតបហាញហ្នឹងគឺជាម៉ូតដែលយើងរីស្តុកមកម្ដងទៀតចាហើយសម្រាប់ម៉ូតហ្នឹងគឺងាយស្រួលនៅក្នុងការប្រើប្រាស់ដូចជាបងបងឯគាត់លក្ខណៈគាត់ពាក់ជាមួយនឹងប្រភេទអាវចងពងឬក៏ជាប្រភេទអាវដៃមួយអីគាត់អាចប្រើជាមួយនឹងប្រភេទអាវបិទទ្រូងនេះបានចាហើយមួយទៀតប្រភេទនេះបើសិនជាបងបងគាត់ចង់បោកទឹកចាគឺយើងបោកទឹកបានយើងប្រើជាមួយនឹងប្រភេទទឹកក្តៅឧណ្ហៗចាទឹកក្តៅឧណ្ហៗហ្នឹងបងយកវាមកបោកទៅកន្លែងនេះតិចតិចគេចាអញ្ចឹងគឺសម្រាប់បងប្អូនដែលគាត់ចង់បោកទឹកហ្នឹងគឺគាត់អាចបោកបានប៉ុន្តែបើសម្រាប់នេះខ្ញុំប្រើគឺនេះខ្ញុំអត់បោកទឹកទេព្រោះទីមួយយើងប្រើលក្ខណៈថាយើងអត់សូវប្រើជាមួយប្រភេទអាយបិទហ្នឹងយូរយូរយើងប្រើម្ដងចាអញ្ចឹងយើងប្រើទៅមួយផ្លែតឲ្យមកវិញយើងយកមកបិទនៅពេលដែលយើងដោះចេញហ្នឹងយើងយកមកបិទជាមួយនឹងថង់ plastic ឲ្យបាត់ទាំងសងខាងហើយទៅយកដាក់ឃ្លុំចេះហើយបាត់ដាក់ចូលក្នុងទូអាយខ្នងរបស់យើងធម្មតាហ្នឹងគឺប្រើបានយូរដូចគ្នាចា៎ហើយតែនេះខ្ញុំជម្រាបជូនថាសម្រាប់បងប្អូនដែលគាត់ចង់បោកទឹកហ្នឹងគាត់អាចលាយជាមួយនឹងទឹកក្តៅជាមួយនឹងទឹកត្រជាក់ហ្នឹងលាយធ្វើមករៀងអ៊ុនអ៊ុនចា៎ហើយបោកវាហ្នឹងគឺអត់មានដាក់មួយសាប៊ូវាចា៎រោបដោយចា៎រោបដោយនេះខ្ញុំពាក់បង្ហាញហ្នឹងគឺមានចា៎ជាម៉ូដថ្មីដែលទៅតែចូលមកហើយឥឡូវសូមធ្វើការបង្ហាញជាមួយនឹងម៉ូដរោបតិចសិនរ៉ូបហ្នឹងគឺមានតែមកពណ៌ហើយចាមានទំហំ SM និងទំហំ L ជាប្រភេទសាច់កាំញ៉ៃតែប្រហែលជារៀងកង់ពលឺតិចដោយសារតែពណ៌វារៀងកម៉ៅចាដល់ពេលអញ្ចឹងលើកមកគឺរៀងកង់ណាអានេះរ៉ូបហ្នឹងនៅពេលដែលយើងស្លៀកឡើងនៅលើខ្លួនប្រវែងវាគឺដល់ភ្នែកគោប៉ុន្តែវាអត់វែងខ្លាំងទេយើងអាចប្រើមួយបិជើងកាយឬមួយបិជើងហៀបបានហើយអាចចូលរួមក្នុងកម្មវិធីមង្គលបានសម្រាប់បងបងឯកតចូលចិត្តជាប្រភេទរ៉ូបរបៀបសិក្ខាកម្មញ័យដែលជាសិក្ខាកម្មពងតែពេកនិយមចាសម្រាប់ពាក់ចូលរួមក្នុងកម្មវិធីមង្គលការផ្សេងផ្សេងអាចធ្វើការជ្រើសរើសជាមួយនឹងម៉ូតនេះបានណាព្រោះម៉ូតហ្នឹងវាមានខ្សែមួយសម្រាប់យើងសូកន្លែងនេះហើយយើងទាញខ្សែមួយទៀតហើយយកចងកន្លែងនេះអញ្ចឹងគឺចងឲ្យហាប់ជាមួយនឹងរៀងយើងកន្លែងចង្កេះហ្នឹងមកគឺចេញរៀងស្អាតប្រហែលជាបងមើលក្នុងកាមេរ៉ាអញ្ចឹងវាគ្រាន់តែឃើញរៀងធម្មតាតែម៉ូតហ្នឹងពាក់នៅខាងក្រៅគឺស្អាតខ្លាំងណាវាលិចជាមួយនឹងពណ៌សម្បុរស្បែកយើងហើយមួយទៀតគឺវាអត់មានភាពសិចស៊ីនៅត្រង់ចំណុចផ្នែកដើមទ្រូងឯចាគឺពាក់ទីមកគឺថ្លៃធ្នូហ្មងអាអូនអើយលេខកោបងឲ្យកឹបមួយថ្ងៃអត់មានអ្នកគេកឹបឥឡូវវល់ពេញឡើងអត់មានកឹបលេខកោសោះហើយតអីហ៎តឡៃរ៉ូបនេះនៅណាអត់មានឃើញនៅណីហេយកមួយទៀតឯបងយកតឡៃរ៉ូបចាំបងចាំតិចសិនណានេះខ្ញុំឲ្យគាត់ឆែកមើលតឡៃតិចមានតឡៃនេះជាប់នេះអានេះឈូសផ្លាកបាត់ឯងឥឡូវអញជួបកັບលេខកោបតាបតាហើយ
ចាសម្រាប់ម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់បហាញហ្នឹងគឺមានតម្លៃ $41.75 ហូតឲ្យកូនមកបងពាក់សិនមកអាវខ្នងបាយធរក៏បានចាំបងបហាញខាងក្រោយក៏បានអត់អីអូតែខាងក្រោយបហាញអត់ការទេកាមេរ៉ានេះមានបញ្ហានៅខាងក្រោយកតុយ52ចឹងចូលមកកាប់លេខកោបដាមួយបងអត់អីទេព្រោះកាមេរ៉ាក្រោយនេះមានបញ្ហាវាបង្ហាញអត់ចេញលេខកោទេចាអសម្រាប់ម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់បង្ហាញហ្នឹងចាគឺមានតម្លៃ $41.75បញ្ចុះតម្លៃទៅលើ VIP card 30% ចានៅសល់$29.23បងឈរថយក្រោយបន្តិចដោយសារ line ឯហ្នឹង line ពីអាយក្នុងដល់ពេលអញ្ចឹងគឺពិបាកក្នុងការដែលយើងរៀបកាមេរ៉ាឈរនេះរាល់ដងណាព្រោះថ្ងៃហ្នឹង line ពីកាអាយក្នុងណាចាឥឡូវនេះខ្ញុំឈរថយក្រោយឲ្យមើលចាសម្រងវារៀងកង់ពលឺតិចអឺចានេះនេះខ្ញុំដាក់កាមេរ៉ាចុះក្រោមចាសម្រងគឺមានប្រវែងនឹងចាកន្លែងនេះប្លង់យើងរៀបជាមួយនឹងប្រភេទអាយខ្នងដល់ពេលអញ្ចឹងវាអត់ដូចអាកន្លែងនេះខ្ញុំឡាយរកដងឯងពលឹងវាសូវវារៀងកង់ណានៅពេលដែលយើងពាក់រ៉ូបនឹងមកប៉ុន្តែគ្រាន់តែដឹងហារ៉ូបនឹងនៅខាងក្រៅគឺស្អាតជាងក្នុងកាមេរ៉ាវីដេអូឡាយនេះទៀតណាអញ្ចឹងបងបងកំងទៅគឺអត់ខុសទេចាអត់មានកាតផងអត់មានកាតអញ្ចឹងអាចទិញអីប្រគ្រប់50ទៅបានកាតហ្នឹងឯងព្រោះរ៉ូបនេះតម្លៃ41.75អីចាអញ្ចឹងអទិញអីប្រគ្រប់ឲ្យ50ទៅបញ្ចុះតម្លៃឲ្យនៅសល់ចាទិញគ្រប់50បញ្ចុះ 30% នៅសល់$29.23បងមានអាខ្នងអត់ដៃអត់អាខ្នងអត់ដៃថ្ងៃហ្នឹងគឺនេះខ្ញុំឡាយបហាងហ្នឹងគឺឡាយបហាងពីអាវបិទធុងហើយជាមួយនឹងប្រភេទឈុតអាន់ដវែរជាមួយនឹងប្រភេទប្រាផ្សេងផ្សេងទៀតតែប្រភេទអាវអត់ដៃនេះអត់តន់ចូលមកទេត្រូវឯអូនអឺអត់ដៃអត់តន់ចូលមកទេយើងមានតែប្រភេទអឺបិទធុងហើយជាមួយនឹងប្រភេទអាន់ដវែរចាហើយនឹងប្រាដែលមានដៃប្រាអត់ដៃអត់តន់ចូលអត់តន់រីស្តុកមកវិញយើងក៏ពោតតែរីស្តុកមកប៉ុន្តែអត់តន់មកដល់ខ្មែរនៅតាមផ្លូវចាអញ្ចឹងនៅពេលដែលមកដល់គឺនេះខ្ញុំនឹងធ្វើការ live បង្ហាញជូនភ្លាមៗចាមានខុបអត់ដាក់ឲ្យអត់មានអីអូនមើលកាមេរ៉ានេះអត់ដាច់ទេចាសុំបន្តិចសិនសម្រាប់បងសេនិកបងសេនិកកមិននេះខ្ញុំព្យាយាមមើលតែនេះខ្ញុំអត់ដឹងថាបងចង់សួរពីអីគេបងថាមានគ្រប់អត់ដាក់ឲ្យខ្ញុំមកបងជួយកមិនបញ្ជាក់ឲ្យច្បាស់តិចណាព្រោះនេះខ្ញុំអត់ដឹង reply ជាមួយបងថាម៉េចទេព្រោះមើលទៅអត់ដឹងឆ្លើយថាម៉េចសុំមើលអាបាត់ធងចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងអាបាត់ធងបន្តមកនឹងលេខកូន2នេះខុសគ្នាថាហ៎ណាលេខកូន1នេះនេះលេខកូននេះលេខកូននេះណាអូខេចា
នេះគឺជាប្រភេទអាវបិទទ្រូងដែលយើងរីស្តុកមកម្ដងទៀតចា៎អានេះនេះខ្ញុំតនីជូនថាយើងប្រើនៅលើខ្លួនគឺស្រួលពេកអាជាពិសេសយើងអត់មានប្រើរាល់ថ្ងៃទេសម្រាប់មុតខ្លះគឺយើងប្រភេទដូចថាវាលខ្នងយើងពាក់ខ្វែងខ្នងយើងអត់ចង់ឲ្យចេញប្រទេសអាវខ្នងឬក៏ប្រភេទខ្វែងខ្វែងអីហ្នឹងយើងអាចប្រើនៅជាមួយប្រភេទបិទនេះបានលៀងខ្ញុំក៏ប្រើខ្លួនឯងដែរចា៎ហើយនិយាយទៅឲ្យប្រភេទបិទធុងនេះខ្ញុំប្រើប្រភេទស៊ីលីកូនសុទ្ធជាមួយនឹងប្រភេទនេះស្រួលប្រើដូចគ្នាគាត់អ្នកខ្លះគេចង់បានស៊ីលីកូននៅពេលដែលលក្ខណៈថាពាក់ចេញមកគឺវាដូចសាច់ធុងយើងហ្មងចា៎នេះវាលាយជាមួយនឹងប្រភេទសាច់កណាត់ដែរហើយមានជែលនៅខាងក្នុងតែមានទាំងអស់គឺមានចំនួន2ពណ៌មានពណ៌សាច់ជាមួយនឹងពណ៌ខ្មៅអញ្ចឹងសម្រាប់បងបងមិនរីដែលគាត់ទន្ទឹងរង់ចាំជាមួយនឹងប្រភេទអាវបិទធុងនេះឥឡូវមកដល់ហើយចា៎នេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនចា៎អាវបិទធុងនេះគឺមានតម្លៃដូចមុនអញ្ចឹងគឺតម្លៃ8ដុល្លារបើចុះតម្លៃទៅលើ VIP កានហើយនៅសល់5ដុល្លារ6កាអត់ទាន់ដឹងថាចុះស្តុកពេលណាទេចា៎អធិស្ឋានចាអញ្ចឹងបងសេនិកអាចຕົកលេខទូរស័ព្ទនៅក្នុងវីដេអូ online នេះមួយដើម្បីខាងក្រុមការងារក៏ធ្វើការទំនាក់ទំនងទៅវិញណាចាចាអញ្ចឹងនេះខ្ញុំសូមជម្រាបជូនតកតងជាមួយនឹងការតិចចាតើតោះជាមួយនឹងកាត VIP ចាកាត VIP ជាធម្មតាកាតហ្នឹងគឺប្រើបញ្ចុះតម្លៃបាន 20% ប៉ុន្តែនេះដោយសារយើងមានប្រូម៉ូសិនបញ្ចុះតម្លៃ 30% ទៅលើប៉ុនគ្រីស្មាស់ខាងមុខហ្នឹងគឺយើងមានប្រូម៉ូសិនចាប់ពីថ្ងៃដែលនេះខ្ញុំ live ផុតកំណត់នៅថ្ងៃទី31ចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មាន VIP កាតហ្នឹងទិញរាល់តម្លៃលីថោ Fashion នឹងទទួលបានការបញ្ចុះតម្លៃ 30% ចាហើយសម្រាប់បងប្អូនដែលគាត់អត់តមានកាតទេគាត់អាចទិញតម្លៃនៅក្នុងហាងឬក៏ខលមកកំងក៏បានដែរចំណាយទឹកប្រាក់អស់ចាប់ពី50ដុល្លារនឹងទទួលបានកាតសមាជិកមួយសម្រាប់ប្រើក្នុងហាងរយៈពេល1ឆ្នាំពេញភ្លាមៗនោះនឹងទទួលបានការបញ្ចុះតម្លៃ 30% ផងដែរចាបញ្ជាក់ជូនម្ដងទៀតចាសម្រាប់ម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញរ៉ូបនឹងគឺមានចំនួនតែ9រ៉ូបគាត់ក្នុង9រ៉ូបនឹងគឺចែកចេញជា3ទំហំមានទំហំ S M និងទំហំ L អញ្ចឹងទំហំ S គឺមានចំនួនតិចមកទំហំគឺមានចំនួនតិចព្រោះវាមានតែ9រ៉ូបទេអញ្ចឹងសម្រាប់បងបងបណ្ណារីដែលគាត់ខ្លាចដាក់លេខទូរស័ព្ទនៅក្នុងវីដេអូ live ហ្នឹងហើយអត់ទទួលបានជាមួយនឹងម៉ូតដែលបងឆ្លាញ់អាចតេមកលេខហាងភ្លាមៗបានចាព្រោះនេះខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតការដាក់លេខទូរស័ព្ទនៅក្នុងវីដេអូ live ភ្ជាប់មកជាមួយនឹងលេខកូដគឺមិនមែនលក្ខណៈថាបងបានកំងរួចមកហើយទេគ្រាន់តែនេះបងដាក់ចោលដើម្បីខាងក្រុមការងារគាត់ទំនាក់ទំនងទៅវិញបើសិនជាម៉ូតនឹងមានច្រើនបងដាក់ចោលទៅម៉ូតនឹងវាអាចបានបងកំងអញ្ចឹងណាព្រោះបើសិនជាភ្ញៀវផ្សេងផ្សេងក៏អត់ខលមកកំងមុនប៉ុន្តែព្រោះទំនាក់ទំនងខាងក្រុមការងារគាត់ reply ជាមួយបងបានគឺរៀងយូរទំនាក់ទំនងនេះខ្ញុំ live ចប់តោះតានេះខ្ញុំបញ្ចប់ជាមួយនឹងវីដេអូ online នេះសិនអញ្ចឹងសម្រាប់បងបងដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូតដែលនេះខ្ញុំកំពុងតែពាក់បាហាញហ្នឹងចាខ្លាចអតិថិជនផ្សេងគាត់កំងអស់មុនហ្នឹងបងបងអាចតេមកលេខហាងភ្លាមបានចាតំណាក់តំណងជាមួយនឹងលេខទូរស័ព្ទខាងក្រោមនេះគឺមានចំនួន4ខ្សែចាផ្ញើនៅកូរ៉េផ្ញើឲ្យបងចារបដែលនេះខ្ញុំពាក់បាហាញនឹងតម្លៃពេញ41ដុល្លារ75សេនបញ្ចុះតម្លៃទៅលើ VIP card ឲ្យនៅសល់29ដុល្លារ23សេនចាហើយសម្រាប់បងបងដែលជាអតិថិជនអនឡាញចាទាំងក្នុងប្រទេសនិងក្រៅប្រទេសចាបងបងទិញតម្លៃនៅក្នុងហាង Little Vasana 1គឺអាចផេតាមរយៈ Visa Card និង Mastercard បានចា
ដោយសារតែយើងមានសហការជាមួយនឹងធនាគារ ABA អញ្ចឹងគឺយើងអាចផែតាមរយៈ Visa Card និង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺយើងមានចំនួន5ចាគឺមានប្រទេសបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចាហើយការដឹកជញ្ជូនទៅកាន់ប្រទេសសិង្ហបុរីគឺក្នុងរយៈពេលខ្លីទេចាត្រឹមតែ3ថ្ងៃទៅ4ថ្ងៃបងនឹងទទួលបានជាមួយនឹងទំនិញដែលបងកំពុងចេញពីហាងលេខថោវ៉ាសិនអូនណាហៅបងថៃអញ្ចឹងចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញបន្តទៀតចាព្រោះនេះខ្ញុំជម្រាបជូនជាមួយនឹងតម្លៃរោបរួចអស់ហើយចារោបនឹងគឺជាប្រភេទរោបសាច់កំញៃមានចំនួនតែ1000ហើយស្អាតនិយាយទៅគឺស្អាតហ្មងរោបនឹងអាចពាក់ចូលរួមក្នុងកម្មវិធីមង្គលការក៏បានកម្មវិធី Birthday Party ផ្សេងផ្សេងក៏បានចាចាជាមួយនឹងប្រភេទបិទទ្រុងមួយមុខមួយម៉ូតថ្មីនេះគឺយើងអត់ធ្លាប់នាំចូលទេហុករៀងនេះគឺស្រដៀងជាមួយនឹងម៉ូតទី1ដែរប៉ុន្តែវាខុសផ្នែកគ្នាត្រង់ថាម៉ូតនេះសម្រាប់បងប្អូនដែលក៏អត់សូវមានធុងគាត់បិទទៅជួយធ្វើឲ្យវាពើងឡើងខុសពីម៉ូតមុនណាដោយសារតើផ្នែកម៉ូតនេះចាគឺវារៀងកោងជាងម៉ូតមួយទៀតចាអញ្ចឹងបិទទៅគឺឃើញរៀងមើលទៅមានដើមធុងជាងម៉ូតមុនចាហើយសម្រាប់បងប្អូនដែលគាត់មានដើមធុងជាមួយអ្នកអត់ដើមធុងហ្នឹងក៏ប្រើម៉ូតនេះបានដែរគឺអត់ហើយហេប្រើបានទាំង2ចាជាងអ្នកដែលគាត់មានដើមធុងស្អាតជាមួយនឹងគាត់ដែលអត់សូវមានហ្នឹងគឺគាត់ប្រើបានដូចគ្នាចាហើយទាំងអស់គឺយើងមានចំនួន2ពណ៌ចាមានពណ៌ខ្មៅជាមួយនឹងពណ៌សាច់ដូចគ្នាចាអញ្ចឹងសម្រាប់បងប្អូនឯងក៏ចង់ធ្វើការកំងជាមួយនឹងម៉ូតឯងនេះអាចធ្វើការថតលេខកូដកំងបានរ៉ូបដែលនេះខ្ញុំពាក់បង្ហាញគឺតម្លៃ $41.75 ចាចុះបើអត់កាតទិញតាម1ចុះអត់អត់បចោះទេចាបើសិនជាអត់មានការគឺយើងលក់តម្លៃពេញតែម្ដងចាលេខនេះហាងអូនដែរមែនលេខកតុយ37ហ្នឹងមិនមែនជាលេខហាងរបស់ខាងនេះខ្ញុំទេចាគឺមិនមែនទេណាគឺអូចានេះលេខហាងគឺលេខដូចគ្នាហ្មងខុសតែក្បាល016 089 085 066លេខដែលបងខមមិនហ្នឹងមិនមែនលេខហាងទេលេខហាងយើងមានតែ4ខ្សែហ្នឹងទេត្រូវទេលេខកតុយ37ហ្នឹងមិនមែនទេត្រូវអត់ហ្នឹងលេខហាងដែរអ្ហ៎បងអត់ដឹងបងប្រាប់គាត់ថាមិនមែនលេខហាងអញ្ចឹងខុសបងវិញចាបងលេខដែលបងខមមិនហ្នឹងលេខហាងត្រូវទេអស់នេះខ្ញុំព្រោះនេះខ្ញុំអត់សូវដឹងលេខច្រើនព្រោះធម្មតានេះខ្ញុំមើលតែលេខដែលនេះខ្ញុំឡាយហ្នឹងណាអាហ្នឹងលេខដែលដូចគ្នាចាអញ្ចឹងលេខដែលបងខមមិនហ្នឹងត្រូវហើយគឺលេខខាងហាងលេខថោវ៉ាសិនដូចគ្នានេះខ្ញុំបានសួរជាមួយនឹងខាងក្រុមការងារផ្នែកអនឡាញហើយចាអធិស្ឋានណាបងយ៉ាយ៉ាលើបចាគឺលេខហ្នឹងលេខរបស់ហាងលេខថោវ៉ាសិននេះចារាប់ដែលនេះខ្ញុំពាក់តម្លៃ $41.75ទិញអាវបាត់ធុងនឹងពេលអត់ការព្រោះអត់មានដើមធុងចាអាវបាត់ធុងនឹងគឺបើសិនជាអត់មានដើមធុងខ្លាំងគឺវាអត់ជួយអីលើគេព្រោះហ្នឹងជាប្រភេទបាត់ធុងដែលយើងប្រើជាមួយប្រភេទអាវវាខ្នងហីចាដូចជនជាតិថៃជនជាតិអីនៅពេលដែលគាត់ពាក់អាវវាខ្នងហីគាត់អត់ដូចជនជាតិខ្មែរយើងឬក៏ជនជាតិហ្វីលីពីនអីគាត់ប្រើគឺគាត់ធ្វើម៉េចគាត់បាត់និយាយអាក្រក់ស្ដាប់ទៅគេបាត់ទៅខាងក្បាលដើមទ្រូងហ្នឹងហីគេអត់ឲ្យចាញ់មកហី
ប៉ុន្តែគេអត់ចង់ឲ្យដើមធូងគេពើងឡើងលើអីចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តជាមួយពាក់ជាមួយនឹងអាវវាលខ្នងចាហ្នឹងណាព្រោះអាវបាត់ធូងហ្នឹងវាអត់ជំនួយឲ្យយើងកល់ខ្លាំងដូចជាប្រភេទអាវយើងលើកដៃធម្មតាអញ្ចឹងសម្រាប់អ្នកអត់មានដើមធូងខ្លាំងបាត់ទៅក៏វាអត់ជួយឲ្យឡើងខ្លាំងដែរតែបើសម្រាប់គេដែលមានដើមធូងដូចជា32 34 36គាត់ពាក់មកគឺធម្មតាគឺមានដើមធូងពូនឡើងមកកន្លែងហ្នឹងព្រោះយើងទាញរូបខ្សែហ្នឹងខ្លាំងគឺវាពូនឡើងហើយតែបើសម្រាប់អ្នកអត់សូវមានដើមធូងគឺបាត់ទៅអត់សូវមានទេចា៎នេះខ្ញុំជម្រាបជូនដោយការឡាយរដងអញ្ចឹងហ្វ្រីសាយមែនអាវបាត់ធូងអត់ទេបងមានសាយណាមានចាប់ទំហំ A រហូតដល់ D A ហ្នឹងគឺលេខ32ចា៎ហើយ B ហ្នឹងគឺលេខ34 C លេខ36អញ្ចឹងគឺទៅតាមទំហំដើមទ្រុងចា៎ចាអញ្ចឹងសម្រាប់បងដែលគាត់ចង់ធ្វើការកម្មងហ្នឹងបងអាចខមមិនលេខកូដមកដែលបងចង់បានភ្ជាប់មកជាមួយនឹងលេខទូរស័ព្ទដើម្បីធ្វើការកម្មងចាអូខេឥឡូវនេះខ្ញុំសូមធ្វើការបរិຫານជាមួយនឹងប្រភេទខោខ្នងចាអានេះសូមបរិຫານជាមួយនឹងអាយអូនអានេះអាយណែតអាយនេះមានតែមួយពណ៌ឯងត្រូវហ៎ណែតចាបងមានតែមួយពណ៌ហ្នឹងឯងអើចាឥឡូវសូមធ្វើការបរិຫານជាមួយនឹងប្រភេទខោចាខោខ្នងរបដែលនេះខ្ញុំស្លៀកបរិຫານគឺតម្លៃ $41.75 ចាខោខ្នងនេះគឺមានច្រើនពណ៌មែនតើមានពណ៌ក្រហមពណ៌សពណ៌សាច់ពណ៌ខ្មៅពណ៌ផ្កាឈូកជាមួយនឹងពណ៌ផ្ទៃមេចាសាច់ក្រណាត់វាគឺប្រភេទសាច់ក្រណាត់ហៀងតុនហើយតិចចាឲ្យស្វត់ទៀតអានេះយើងស្លៀកឡើងនៅលើខ្លួនវាអត់ឆាប់យីទេចាព្រោះសាច់កណ្ដាលហ្នឹងគឺស្វត់ខ្លាំងចាឲ្យតម្លៃខោហ្នឹងគឺមានតម្លៃ$4.95ចាជាប្រភេទខោ slip brand ចាបញ្ចុះតម្លៃបានតែ 10% ទេនៅសល់$4.46អាយអត់ដៃអត់តាន់ចូល stock វិញទេចាអធិស្ឋានចាបន្តមកទៀតនោះនេះខ្ញុំសូមធ្វើការបរិຫານជាមួយនឹងប្រភេទកាក់ចង់ពងកាក់ចង់ពងនេះគឺចាកាក់ចង់ពងនឹងពិសេសត្រង់ថាវាខុសពីកាក់ចង់ពងដែលបងបងអាចធ្លាប់ប្រើនៅក្រៅអីចឹងណាព្រោះកាក់នេះ size S វាទំហំចេញមកនេះខ្ញុំនិយាយចេះកាក់ចង់ពងខ្លះដែលនេះខ្ញុំទិញភាគច្រើនគឺចោលច្រើនលក្ខណៈថាយើងពាក់ចេញមកវាចង់ពងមែនប៉ុន្តែវាហាប់ខ្លាំងពេកវាគៀបអាសាច់ធុងយើងកន្លែងនេះជាពិសេសសាច់ក្លៀកហ្នឹងហ្មងអញ្ចឹងបើយើងពាក់អាវដៃវីលឬមួយក៏ពាក់អាវលក្ខណៈក្លៀករាងធំអាកាក់ចង់ពងហ្នឹងវាហាប់ខ្លាំងពេកគឺវាហាប់សាច់កន្លែងក្លៀកយើងហ្នឹងគឺអាក្រក់មើលខ្លាំងចាអញ្ចឹងហើយពាក់យូរយូរទៅក៏វាធ្វើឲ្យសាច់ដើមធុងយើងអត់ស្អាតដែរចឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តប្រើជាមួយនឹងប្រភេទកាក់ចង់ពងនឹងអាចបដូរមកជារើជាមួយប្រភេទកាក់ចង់ពងរបៀបខ្ញុំបង្ហាញនេះវិញណាសាច់កណ្ដាលវាគឺប្រភេទសាច់កណ្ដាលតុនហើយតិចហើយមួយទៀតកស៊ូវាគឺរៀងធូរតិចៗទំហំខ្សែ S ហ្នឹងពាក់ចេញមកគឺល្មមវាអត់ធ្វើឲ្យដើមធុងចឹងហាប់ខ្លាំងតាមផ្នែកនេះទេចឹងវាអត់ធ្វើឲ្យក្រក់មើលទេចាពាក់ចេញមកគឺស្អាតចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងតម្លៃកាក់នេះសិនចាកាក់ចង់ពងនេះគឺមានតម្លៃ5កាក់ចាចាំហោនេះហ្នឹង12ពណ៌នេះចា
ាវសម្រាប់ពូធំចាអត់តមានផងបងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតពាក់បង្ហាញគឺមានតម្លៃ $41.75 យើងបញ្ចុះតម្លៃ 30% សម្រាប់អតិថិជនដែលគាត់មាន VIP card ហ្នឹងគឺនៅដោយសារតែបានបន Christmas ហ្នឹងចាអញ្ចឹងគឺយើងបញ្ចុះតម្លៃចាប់ពីនាងខ្ញុំឡាយរហូតដល់ផុតកំណត់ហ្នឹងថ្ងៃទី31ចាថ្ងៃទី31ហ្នឹងគឺផុតកំណត់ថ្ងៃហ្នឹងអញ្ចឹងចូលដល់ដើមខែ1ហ្នឹងគឺឡើងបញ្ចុះ30ទៀតទេចាតើតើមានប្រម៉ូសិនអីផ្សេងផ្សេងអញ្ចឹងគឺកាតហ្នឹងនៅពេលដែលអត់មានប្រម៉ូសិនថ្ងៃធម្មតាបានតែ 20% ទេចាហើយថ្ងៃប្រម៉ូសិន30ថ្ងៃខូបកណាត់30ចាកាតហ្នឹងស្ដើងអត់កាតហ្នឹងស្ដើងល្មមអត់ខ្រាស់ហើយអត់ស្ដើងគឺមកល្មមយើងពាក់មកធ្វើកាក់បានណាចាម៉ូតរ៉ូបដែលនេះខ្ញុំពាក់បង្ហាញគឺតម្លៃ $41.75តែយើងមានបញ្ចុះតម្លៃ 30% សម្រាប់បងប្អូនដែលគាត់មាន VIP card យកពណ៌ខ្មៅចាសសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការកម្ងជាមួយនឹងម៉ូតណាមួយខមមិនលេខកូបភ្ជាប់មកជាមួយនឹងលេខទូរស័ព្ទដើម្បីធ្វើការកម្ងណាចាមានតែពណ៌សហ្នឹងតែមានពណ៌សាច់មិនពណ៌សទេចាចាអត់មានផងបងចានៅសាខាទី2ក៏មានដែរបងធ្វើមិនដើម្បីទទួលបានកាត $41.75 ដើម្បីទទួលបានការសមាជិកចាគឺបងគ្រាន់តែចំណាយទឹកប្រាក់ដោយខលមួយកំងឬក៏អញ្ជើញមកទិញនៅក្នុងហាងផ្ទាល់ក៏បានដែរចាចំណាយទឹកប្រាក់អស់ចាប់ពី $50នឹងទទួលបានការសមាជិកមួយចាសម្រាប់ប្រើក្នុងហាងរយៈពេល1ឆ្នាំពេញចាហើយភ្លាមៗនោះបងនឹងទទួលបានការបញ្ចុះតម្លៃ 30% ភ្លាមៗចាចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងម៉ូតបន្តទៀតចាកុំឲ្យបងបងគាត់ចាំមើលជាមួយនឹងម៉ូតយូរចានេះគឺជាប្រភេទប្រាគឺមានកលឺខាងក្រោយនឹងមានដល់ទៅ4តង់រອບនឹងប្រវែងធំកជើងនេះខ្ញុំចាចាបងរອບនឹងស្រួលស្លៀកអាចធ្វើការកំងបែរណាព្រោះចំនួនរອບមានតែ9ទេហើយ9ហ្នឹងអត់ដឹងថាមានអតិថិជនណាគាត់កំងខ្លះហើយនេះខ្ញុំអត់ដឹងហើយឥឡូវអញ្ចឹងសម្រាប់បងដែលគាត់ចង់ធ្វើការកំងហ្នឹងអាចឆាត20លីត្រវ៉ាសិនភ្លាមភ្លាមបានដោយសាររូបយើងមានចំនួនតិចហើយអតិថិជនក៏គាត់កំងបដាបដាដែរចាអញ្ចឹងសម្រាប់ម៉ូតអាចក្នុងដែលនេះខ្ញុំលើកបង្ហាញនេះទាំងអស់គឺមានចំនួន3ពណ៌ចាមានពណ៌ទឹកប៊ិចពណ៌ប្រផេះជាមួយនឹងពណ៌ផ្កាឈូកចាតែនេះខ្ញុំបង្ហាញតពោហើយព្រោះម៉ូតខាងក្រៅយើងបាច់ដកឲ្យមើលឲ្យបងបងគាត់មើលនៅក្រៅស្រាប់ហើយចា៎នេះគឺកលមកល្មមចាសម្រាប់បងបងឯងគាត់ឆ្លាញ់ជាមួយប្រភេទម៉ូតអាវប្រាដែលនេះខ្ញុំលើកបង្ហាញអាចធ្វើការថតលេខកូដបានចាតម្លៃ$11.75បញ្ចុះឲ្យនៅសល់$8.23ចា
រອບនឹងសោះមែនអូនអលិចអេហេចុះខ្សែផ្សេងទៀតហ៎ចាបច្ចៈម្ដងទៀតនេះរອບនឹងយើងយកមកនឹងគឺមាន9រອບឥឡូវនឹងខ្សែអេសគឺអស់ហើយអញ្ចឹងឥឡូវនេះខ្ញុំឲ្យខាងក្រុមការងារគាត់ឆិកមើលទៀតរອບដូចនៅលើខ្លួននេះខ្ញុំហ៎ព្រោះរោមនឹងស្អាតស្អាតស្អាតខ្លាំងជាក្នុងវីដេអូឡាយនឹងទៀតយើងអាចពាក់ចូលរួមក្នុងកម្មវិធីមង្គលការក៏ដូចជាកម្មវិធីផ្សេងផ្សេងបានមាន3ទំហំចាប៉ុន្តែលើសាយ S គឺអស់លេងឯនៅតែសាយ M 1L ចានៅសំ7រោបចាតែ S អត់មានទេចាសំបច្ចៈជូនចានេះគឺជាប្រភេទឈុត underwear ចាដែលមានពណ៌ទឹកប៊ិចហាយឡាយជាមួយនឹងពណ៌ក្រហមឈាមឈូកមានទាំងអស់គឺមានដល់ទឹក3ពណ៌ចាមានពណ៌ផ្កាឈូកហាយឡាយជាមួយនឹងដៃពណ៌ឈាមឈូកដូចគ្នាហើយមួយពណ៌ទៀតគឺពណ៌សចាមួយពណ៌ទៀតគឺពណ៌សចាប៉ុន្តែពណ៌សគឺហាយឡាយជាមួយនឹងប្រភេទដៃពណ៌ខ្មៅចាអញ្ចឹងសម្រាប់បងបងនេះគាត់ចង់បានជាមួយនឹងប្រភេទជាឈុតចាអាវជាមួយនឹងខោហ្នឹងចាអានូវែហ្នឹងអាចធ្វើការថតលេខកូដកំងបាន15ដុល្លារចាតម្លៃបញ្ចុះតម្លៃទៅលើ VIP card ហើយនឹងសល់10ដុល្លារ5កាក55គីឡូអាចធ្វើការកំងជាមួយនឹងសាយ M បានចាចាបន្តមកទៀតគឺជាមួយនឹងប្រភេទឈុត underwear mode មួយទៀតគឺប្រភេទខោជាមួយនឹងអាវចាហើយកលអានេះគឺអត់មានកលទេចាសម្រាប់បងបងនេះគាត់មានដើមធុងគេធំស្រាប់ណាគាត់ចង់បានកលអាចធ្វើការជឿរើជាមួយនឹងឈុតនេះបានចាឈុតនេះវាអត់មានជួយកលលើកឲ្យដើមធុងយើងណែធំទេនេះសម្រាប់គេដែលមានដើមធុងធំស្រាប់ហើយចាគាត់អាចធ្វើការជឿរើជាមួយនឹងម៉ូតនេះបានចាឈុតនេះគឺមានចំនួន2ពណ៌ណាមានពណ៌ផ្កាឈូកស្រាលឬពណ៌សាច់ហ្នឹងមួយទៀតគឺពណ៌ដែលនេះខ្ញុំកំពុងតែលើកបង្ហាញនេះចាលេខកូដអានេះនៅណាអូនលេខកូដអាមួយនេះនៅណាម៉ូតខុសគ្នាតែអូអូកូនដាក់លើនោះតែនេះណាអូឈូកហ៎ឈប់ឈប់បងមើលតម្លៃសាមីសិនថើណាចាទាំងអស់គឺមានចំនួន 2,000 ហ្នឹងអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនចាសម្រាប់ម៉ូតនេះគឺមានតម្លៃ10ដុល្លារ75សេនបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់7ដុល្លារ53សេនចាឥឡូវហ្នឹងគឺនៅសល់តែមួយម៉ូតទៀតទេចាមួយម៉ូតទៀតហ្នឹងគឺជាប្រភេទប្រាសតចានេះមានខាវឯងហើយគឺវាជួយកលបន្តិចដែរចាបន្តិចគេអត់ច្រើនទេចាអញ្ចឹងអ្នកដែលក៏អត់មានដើមធុងហ្នឹងក៏គាត់ពាក់នៅប្រភេទនេះអាចកើតដែរចានេះសម្រាប់ដែលមានដើមធុងចាប់ពីសាប4ឡើងទៅទៅអាចពាក់បានចាមានពណ៌ខ្មៅពណ៌ការឈុកជាមួយនឹងពណ៌សាច់ចាគឺមានចំនួនដល់ទៅ3ពណ៌អាចារ្យសម្រាប់បងប្អូនឯកតស្លាញ់គាត់អាចធ្វើការថតលេខកូដកំងជាមួយនឹងម៉ូតនេះបានចាខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូន
គឺមានតម្លៃ $17.05 បញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់ $12.25 ចាចាអូខេឥឡូវគឺ live ចប់ហើយហើយសូមបញ្ជាក់ជូនម្ដងទៀតនិយាយទៅនេះខ្ញុំជម្រាបជូនគ្រប់វីដេអូ live ចាសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការកម្មងជាមួយនឹងម៉ូតណាមួយចាដើម្បីទទួលបានជាមួយនឹងការកម្មងលឿនហើយទទួលបានជាមួយនឹងទំនិញដែលបងចង់បានហ្នឹងអាចតំណាក់តំណងជាមួយនឹងលេខទូរស័ព្ទនៅហាងផ្ទាល់ឬក៏អាចឆាត20លីត្រវ៉ាសិនលេខគោភ្ជាប់មកជាមួយនឹងលេខទូរស័ព្ទពីព្រោះជាទូទៅបងប្អូនគាត់ច្រើនតែយល់ច្រឡំថាការដាក់លេខទូរស័ព្ទនិងលេខគោនៅក្នុងវីដេអូ live របស់នេះខ្ញុំហ្នឹងគឺគាត់បានទទួលការកម្មងរួចហើយតាមពិតទៅការដាក់លេខទូរស័ព្ទជាមួយនឹងលេខកូដហ្នឹងគឺបងអត់តបបានកំងទេបងគ្រាន់តែដាក់ហ្នឹងគឺដើម្បីខាងក្រុមការងារគាត់តំណាក់តំណងទៅអ្វីដែលជាក់ស្ដែងលូត្រាទៅខាងក្រុមការងារផ្នែកអនឡាញគាត់បានពិភាក្សាមួយបងហើយនិយាយមួយបងចរចាគ្នាយុទ្ធភូមិអីគេទៅគាត់អូខេដាក់កំងឲ្យអាហ្នឹងទើបហៅថាការកំងចាអញ្ចឹងសម្រាប់បងបងដែលគាត់ដាក់លេខទូរស័ព្ទក្នុងវីដេអូ online ហ្នឹងគឺអត់តបបានកំងជាជាក់លាក់ 100% ទេចាអញ្ចឹងគឺមកខ្លៃវាមានចំនួនតិចអញ្ចឹងគឺបងអាចដាក់លេខទូរស័ព្ទឲ្យអត់ទទួលបានជាមួយនឹងម៉ូតនឹងដោយសារតែមានអតិថិជនជាច្រើនគាត់ខលមកកំងមុនអញ្ចឹងដើម្បីទទួលបានជាមួយនឹងម៉ូតដែលបងឆ្លាញ់នឹងវិធីតែមួយគាត់ដើម្បីទទួលបានការកំងលឿនគឺតែមកលេខហាងព្រមៗតែម្ដងចាចាឥឡូវនេះអូខេចាគឺការឡាយបរិຫານជាមួយនឹងប្រភេទ Underwear ជាមួយនឹងប្រាហ្នឹងគឺមកដល់ទីបញ្ចប់ហើយសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការកំងជាមួយនឹងម៉ូតណាមួយចា complete chat មក20លីត្រវ៉ាសិនចាឬក៏តែមកកំងព្រមៗក៏បានដែរចានេះលកាដូចបងនេះលកានេះអត់មានលុយអីចាអធិស្ឋានណាបងចាឥឡូវនេះខ្ញុំសូមជម្រាបលាត្រឹមប៉ុណ្ណេះសិនចាហើយក៏សូមអរគុណដល់បងប្អូនដែលតែងតែតាមដានជាមួយនឹងវីដេអូ live ពីខាង Page Little ថាសិនចាសម្រាប់ការ live នៅពេលថ្ងៃគឺជាមួយនឹងម៉ូតសម្លៀកបំពាក់ចម្រុះម៉ូតដែលនេះខ្ញុំនឹងធ្វើការ live បង្ហាញជូននៅម៉ោង3កន្លះល្ងាចនេះបន្តទៀតចាសូមអរគុណសូមជម្រាបលា